គេរត់គេចពីខ្ញុំខ្ញុំមិនដឹងថាមានអ្វីកើតឡើងទេយើងនិយាយគ្នាសុខសុខថានឹងព្យាបាលផ្នែកគេអស់ជាតែពេលនេះគេខ្ញុំថាលោកណប់ស្ងប់អារម្មណ៍សិនទៅតែនួនគេមើលមិនឃើញទេហើយគេមិនទាន់សមនឹងភាពងងឹតគេទៅណាមកណាម្នាក់អញមិននឹងកើតទេគេមិនអាចជួយខ្លួនឯងបានទេនៅលោកថែននឹងប្រាប់ការពិតដល់នោះកំណាបងថែនយើងសុំបងគេឲ្យលាក់រឿងនេះជាអត់កំបាំងទៅបងថែនក៏ដឹងហើយថាបងនប់ជាមនុស្សចាំងពេកថ្ងៃណាមួយគាត់ក៏ត្រូវមិនបានដែរដែរមករកខ្ញុំហើយបញ្ហាគ្រប់យ៉ាងវានឹងវិលមកវិញខ្ញុំបាត់ខ្លួនទៅគ្រប់គ្នាបែបនេះទើបវាល្អបំផុតហើយនួនបងថែមខ្ញុំចង់ទៅរកប៉ានៅអាមេរិកខ្ញុំចង់ចាក់ចិញ្ចឹមទៅគ្រប់គ្នានៅបងថែមខែកន្លងផុតទៅនឹង3ខែហើយណាដែលនួនបាត់ខ្លួនទៅឬមួយក៏យើងពិតជាបាត់បងនួនទៅមែនយើងបាត់បងគេតាំងពីគេមកសំភះលីម្លេះបងមិនទៀងទេអូនបើគិតទៅខ្ញុំថារឿងនេះវាកើតឡើងត្រឹមតែមួយរយៈប៉ុណ្ណោះឯងចង់បាត់នេះថ្មីខ្ញុំក៏ប្រាប់មិនត្រូវដែរខ្ញុំមានអារម្មណ៍ថាដូចជាមានអ្វីមួយយ៉ាងប្រាប់ថានួនមិនបានបាត់ទៅណាទេដូចជានៅក្បែរក្បែរយើងនៅម្ដុំនេះអឺចុះលោកណរងនោះគេនៅរករឿងទៀតទេបងប្អូនគេគ្រាន់តែមកសាកសួរមើលរកពីដូចជាស្ពឹកស្ពឹកខ្ញុំថាគេពិតជាឆ្លាញ់នួនដល់ស្មោះគេនៅប្រាប់ទៀតថាគេនឹងចាំនួនគេមិនដាច់ឲ្យបានព្រោះនួនអូយដល់ថ្នាក់នេះផងហ៎នេះហើយដែលគេហៅថាអនុភាពនៃស្នេហាក្រៅពីបដូរចិត្តមនុស្សបានហើយនៅបដូរនិស័យមនុស្សបានទៀតមិនច្បាស់ទេអឺមិនបាច់ទេមិនបាច់ទេ
យើងដើរបានហើយនួនបងដើរបានហើយនួនបងដើរបានហើយបងដើរបានហើយដាបានហើយអង្គុយចុះទៅនួនប្រយ័ត្នណាចាំបងទីនេះសិនហើយបងទៅទទួលថ្នាំខ្ញុំសូមជួយត្រេកអរផងណាលោកណរងលោកពូកែណាស់អាចហាត់ដើរបានត្រឹមតែ3ខែខ្ញុំធ្វើដើម្បីប្រពន្ធខ្ញុំអញ្ចឹងខ្ញុំលាសិនហើយណាបានអានិមទៅយកឡានសិនមកលោកណរងចង់ទៅណាបន្តអត់ទេយើងចង់ទៅផ្ទះបាទអញ្ចឹងលោកណរងអង្គុយចាំទីនេះសិនហើយចាំខ្ញុំទៅយកថ្នាំសិនนวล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 มีเรื่องไอ้โลนารงตามนวลเตอร์ตามนวลเตอร์ไป